بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بابون الإسلام تنقح جتي سرلين يوم كم بونت تتت نكنا ميرين في قه نسدي أمبي كرد كرام شباب نيكا زكاة នៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកឡើងនៅក្នុងមសអាឡាដែលនិយាយអំពីការហ្សាកាត់បំណុលការហ្សាកាត់បំណុលនេះគឺមានការលើកឡើងជាសំណួរជាច្រើនដែលជាបញ្ហានៃការមន្ទិលសង្ស័យអំពីលក្ខណៈច្បាប់ថាតើរបៀបរបបនៃការចេញហ្សាកាត់បំណុលនេះយ៉ាងដូចម្ដេចយើងដឹងទាំងអស់គ្នាហើយថាបំណុលដែលនៅនឹងកូនបំណុលមានន័យថាលុយដែលគេជពាក់ឬក៏ទ្រព្យសម្បត្តិប្រភេទណាមួយដែលគេជពាក់នេះវាមិនមែនស្ថិតនៅក្នុងដៃរបស់ម្ចាស់នោះទេចឹងអ៊ូឡាម៉ាបានលើកឡើងថាលុយដែលគេជពាក់នេះឬក៏កូនបំណុលដែលជពាក់លុយម្ចាស់បំណុលនេះគឺមាន2ប្រភេទកូនបំណុលទី1ប្រសិនបើម្ចាស់បំណុលទទួលលុយស្មើម៉ានឬក៏ចង់បានលុយកាក់គាត់មកវិញស្មើម៉ានគឺគាត់ឲ្យមកបានមានន័យថាគាត់ទទួលស្គាល់ថាគាត់ជពាក់ប្រមាណហើយគាត់នៅមានលទ្ធភាពបង់ចុះត្រូវការពេលណាគឺគាត់ឲ្យពេលនឹងបានដោយឡែកកូនបំណុលមួយប្រភេទទៀតគាត់ទទួលស្គាល់បំណុលជពាក់ក៏ប៉ុន្តែដោយសារស្ថានភាពរបស់គាត់មិនអាចសងទៅតាមពេលវេលាកំណត់បានអញ្ចឹងកូនបំណុលប្រភេទទី2នេះគឺជាកូនបំណុលដែលក្រីក្រណាខុសពីប្រភេទទី1ជាងអ៊ូឡាម៉ាបានលើកឡើងអំពីរបៀបរបបនៃការចេញហ្សាកាត់សម្រាប់បំណុលអញ្ចឹងក៏ថាប្រសិនបើបំណុលនោះចំពោះអ្នកដែលជពាក់នោះគឺជាអ្នកដែលធូរធារមានន័យថាកូនបំណុលប៉ុន្តែគាត់មានជីវភាពធូរធារអញ្ចឹងលុយដែលជាប់ហ្សាកាត់នេះឬក៏លុយដែលតាក់ទងនឹងបំណុលនេះគឺត្រូវចេញហ្សាកាត់ជារៀងរាល់ឆ្នាំមានន័យថាបើសិនជាវាបូកជាមួយនឹងទ្រព្យសម្បត្តិរបស់គាត់ដែលគាត់មានម្ចាស់បំណុលណាគាត់មានទ្រព្យសម្បត្តិមួយចំនួនហើយបូកជាមួយនឹងទ្រព្យសម្បត្តិរបស់គាត់ដែលនៅនឹងកូនបំណុលនោះហើយប្រភេទកូនបំណុលជាកូនបំណុលដែលអាចទៀងថ្ងៃណាក៏បានម៉ោងណាក៏បានដែរនោះគឺលុយកាក់ដែលជាពាក់នេះឬសម្បត្តិដែលកូនបំណុលជាពាក់នេះត្រូវចេញជារៀងរាល់ឆ្នាំនេះគឺជាការលើកឡើងរបស់មតិឧលាមាដែលជាជំហរទស្សនៈជំហរឧលាមាដែលឡែកប្រសិនបើកូនបំណុលឬក៏ទ្រព្យសម្បត្តិរបស់យើងនៅជាមួយនឹងកូនបំណុលដែលគាត់មិនមានលទ្ធភាពសងទៅតាមពេលវេលាឧទាហរណ៍ថាដល់ពេលវេលាកំណត់ដែលត្រូវសងគាត់អត់មានលទ្ធភាពចេះតែសុំពន្យាចឹងទៅអញ្ចឹងករណីនេះលុយកាក់ដែលជាសម្បត្តិរបស់ម្ចាស់បំណុលនេះប្រៀបបានដូចជាបញ្ញើដែលនៅជាមួយនឹងកូនបំណុលដែលមិនអាចយកតាមការកំណត់បានជាងអ៊ូឡាម៉ាបានលើកឡើងថាប្រសិនបើជួបករណីដូចនេះគឺត្រូវតែហ្សាកាត់នៅពេលណាដែលគេសងមានន័យថាឆ្នាំណាដែលគាត់សងពេលវេលាណាគាត់សងឧទាហរណ៍ថាគាត់ជពាក់នឹង4 5ឆ្នាំហើយដល់ឆ្នាំទី5មិនគាត់មានលទ្ធភាពសងអញ្ចឹងហ្សាកាត់តែមួយឆ្នាំដែលគាត់សងនោះបានហើយនេះគឺជាការសង្ខេបនៅសម្រាប់ទស្សនៈនីមួយនីមួយដែលបានលើកឡើងជុំវិញបញ្ហាបំណុលដែលតកតនឹងបញ្ហាការសកាត់បំណុលគឺដូចនេះឯងនេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមេសអាឡាស់មួយតូចនៅក្នុងជំពូកដែលនិយាយអំពីរបៀបរបប
របៀបរបបនៃការចេញ zakat zakat បំណុលនេះឯងហើយយើងដឹងទាំងអស់គ្នាហើយថាសាសនាអ៊ីស្លាមគឺសំណូមពរឬក៏តម្រូវឲ្យអ្នកដែលជាម្ចាស់បំណុលនេះមានការបន្ធូរបន្ថយទៅលើអ្នកដែលជាពាក់ដែលជាក្តីមេត្តាគេហៅថាអនុគ្រោះគឺគាត់ទទួលបានផលព្រោះធម្មតាអ្នកដែលគាត់ជាពាក់គឺអ្នកខ្លះគាត់ជួបស្ថានភាពលំបាកមិនអាចសងបានមិនមែនថាគាត់មិនសងទេគាត់សងតែមិនតែវាករណីដែលលំបាកក្នុងការសងអញ្ចឹងការបន្ធូរបន្ថយពីម្ចាស់បំណុលនេះគឺជាអ្វីដែលសាសនាអ៊ីស្លាមបានលើកទឹកចិត្តបានលើកទឹកចិត្តសម្រាប់ការពន្យាពេលហើយការពន្យាពេលនេះទីតសោតគឺមិនមែនពន្យាពេលហើយមានប្រយោជន៍អ្វីមួយផ្សេងទេពួកអ្នកខ្លះគាត់ពន្យាពេលបំណុលគាត់មិនត្រូវសងក៏ប៉ុន្តែគាត់ទៀមទីឲ្យលើសពីអ្វីដែលគេខ្ចីអានេះគឺចូលករណីមួយទៀតគឺចូលលោកចូលលោហុគមតើទៅនឹងស៊ីចុងការហើយលើសអញ្ចឹងបងប្អូនយើងមួយចំនួនដែលយើងទទួលបានព័ត៌មានមកគឺករណីគាត់បធូរបធោយឲ្យមែនមិនមែនបធូរបធោយឲ្យនៅត្រឹមបំណុលទេគឺបន្ទុកកាន់តែច្រើនសម្រាប់កូនបំណុលមានន័យគាត់បន្ថែមគាត់ថាពន្យាពេលមួយឆ្នាំត្រូវថែមមកគាត់ប៉ុណ្ណេះ2ឆ្នាំហើយប៉ុណ្ណេះអានេះគឺករណីមួយដែលចូលទៅក្នុងការប្រកាសរីវើយើងទាញអារម្មណ៍សម្រាប់យើងនៅមូស្លីមដែលមានអល់ឡោះជាម្ចាស់ទ្រង់ជាម្ចាស់របស់យើងតែមួយគត់ដែលទ្រង់បានលើកទឹកចិត្តសម្រាប់ផ្ដល់ឱកាសឲ្យអ្នកដែលជាពាក់នោះទុកឱកាសឲ្យគាត់បើក្នុងករណីដែលគាត់មិនអាចសងបានក៏ប៉ុន្តែវានៅមានចំណុចមួយទៀតអ្នកខ្លះតាំងចិត្តមិនសងនេះគឺជាទូសាធ្ងន់ព្រោះយើងអត់ដឹងដូចគ្នាក៏ប៉ុន្តែអល់ឡោះជាម្ចាស់ទ្រង់ដឹងចឹងអ្នកខ្លះគឺគាត់តាំងចិត្តវាយកហេតុផលនេះហេតុផលក្នុងពេលដែលគាត់អាចសងរំលោះគេបានក៏អត់សងគេដែរអានេះគឺទូសាធ្ងន់ណាស់កាលណាបុគ្គលម្នាក់ស្លាប់ទៅជាពាក់បំណុលគេដោយរបៀបរូបភាពនេះរូបភាពនៃការមិននៀតមិនសងគេនេះគឺថ្ងៃក្រោយគឺបាបកម្មធ្ងន់ធ្ងរព្រោះគាត់ជាពាក់គេមិនអាចសងគេបានទេខុសគ្នាណារវាងអ្នកដែលតាំងចិត្តសងតែគ្មានលទ្ធភាពហើយនឹងរវាងអ្នកដែលតាំងចិត្តមិនសងក្នុងពេលដែលខ្លួនមានលទ្ធភាពអាចដោះស្រាយបានតែមិនសងហើយវាទៅជាបញ្ហាកើតឡើងថ្នាក់ថ្នាក់គ្នាណាដោយសារគំនិតមិនល្អរបស់កូនបំណុលខ្លះក៏មានដែរអញ្ចឹងយើងសរុបសេចក្តីមកវិញថាអ្វីដែលអ្នកនិពន្ធបានលើកឡើងអំពីរបៀបរបបនៃការចេញសកាត់បំណុលនេះគឺมันមានការលំបាកទេគឺជាការងាយស្រួលព្រោះច្បាប់បានអនុគ្រោះច្រើនសម្រាប់រវាងអ្នកអ៊ីស្លាមនិងអ៊ីស្លាមត្រូវមានការអនុគ្រោះឲ្យបានច្រើនរវាងគ្នានឹងគ្នាប៉ុន្តែម្នាក់ត្រូវប្រកាន់នៅអាម៉ាណាស់នៅភាពស្មោះត្រង់ខ្លួនមានពិតប្រាកដឬក៏អត់ណាអានេះគឺអល់ឡោះដឹងទាំងអស់ទោះបីយើងប្រើល្បិចយ៉ាងណាក៏ដោយក៏អល់ឡោះដឹងដែរដូចយើងសូមព្រះអល់ឡោះហ៊ូស៊ុបហានតាឡាអល់ឡោះជាម្ចាស់ផ្ដល់ឬក៏អល់ឡោះជាម្ចាស់ជំរុញទឹកចិត្តអ្នកដែលជាម្ចាស់បំណុលឲ្យមានការបន្ធូរបន្ថយដល់កូនបំណុលហើយក៏សូមព្រះអល់ឡោះជាម្ចាស់ជំរុញទឹកចិត្តឲ្យអ្នកដែលជាពាក់គេប្រសិនបើមានលទ្ធភាពត្រឹមណាគឺត្រូវឲ្យគាត់មានចិត្តក្នុងការសងរំដោះរំលោះនៅអ្វីដែលជាបន្ទុករបស់គាត់ព្រោះខ្លួនកាលអាចថាគ្មានឱកាសដើម្បីសងគេក្នុងពេលដែលខ្លួននៅរស់រៀនមានជីវិតនៅលើដុនយ៉ានេះវានាំឲ្យមានបាបកម្មទៅថ្ងៃក្រោយហាដាវ៉ាសលនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនអស្សាឡាមុអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍